Good afternoon, everyone, and welcome back to our newspapers class online. បាទចឹងសម្រាប់អត្ថបទថ្ងៃនេះគឺដកស្រង់ចេញពី Cambodian Nest បាទជាអត្ថបទរបស់ថ្មីដែលទៅសេជាភាសាអង់គ្លេសណាបាទចឹងអត្ថបទថ្ងៃនេះគឺនិយាយពាក់ព័ន្ធជាមួយនឹងករណីអគ្គិភ័យនៅខេត្តសៀមរាបជាមួយនឹងដំណាក់ស្ដេចបាទឬក៏ព្រះរាជដំណាក់ហ្នឹងបាទភាសាអង់គ្លេសយើងប្រើពាក្យ Royal Residence ជាងគេដាក់ចំណងជើងថា Siem Reap's Royal Residence to be rebuilt បាទជាងអត់មានកិរិយាសព្ទ main verb ទេជានេះគេនិយាយថាព្រះរាជដំណាក់របស់ខេត្តសៀមរាបនឹងត្រូវបានគេកសាងឡើងវិញ to be rebuilt បាទនេះជា infinitive passive to be rebuilt នឹងត្រូវបានគេកសាងឡើងវិញបាទជានេះគេនិយាយករណីអគ្គិភ័យឆេះប្រហែលថ្ងៃមុនណាពាក់ព័ន្ធជាមួយនឹងព្រះរាជដំណាក់នៅក្នុងខេត្តសៀមរាបបាទជាងយើងនឹងតាមដានទាំងអស់គ្នាបាទជានៅក្នុងនេះយើងមានពាក្យ condolence នេះគឺជាពាក្យសារចូលរួមរំលែកទុក្ខដែលគេច្រើនតែប្រើនៅក្នុងករណីបុគ្គលណាម្នាក់គាត់ស្លាប់ឬក៏មានហេតុការណ៍សោកនាដកម្មណាមួយកើតឡើងណាបាទជាងគេប្រើពាក្យ condolence បាទជាងឃើញនេះគេនៅក្នុងអត្ថបទគេប្រើពាក្យចូលរួមរំលែកទុក្ខបាទហ្នឹង to express their condolences បាទយើងទៅសេ plural មកណាហើយព្រះរាជមាតាជាតិខ្មែរនេះយើងអាចប្រើពាក្យ Queen Mother ហើយសម្ដេចព្រះមហាក្សត្រីបាទជានៅក្នុងហ្នឹងគឺសំដៅទៅលើ Queen Mother នឹងឯងនរោត្តមនីនាថសីហនុបាទចឹងទៅសេឈ្មោះធម្មតាមានព្រះរាជបន្ទូលថាចឹងមានព្រះរាជបន្ទូលហ្នឹងគឺ said ហ្នឹងឯង said that បាទជានៅក្នុងកាសែតគេចាប់ដើមភ្លាមគឺផ្នែកមួយតែម្ដងដោយសារគេអាចយកព្រះរាជបន្ទូលនេះគេទៅសេចុងក្រោយគេណាចឹងផ្នែកមួយនៃព្រះរាជដំណាក់ចឹងមាន part of ផ្នែកមួយណាចឹងមានថាមិនឆេះទាំងស្រុងទេបើអាចមានអគារច្រើនចឹងវាឆេះអគារមួយនៅក្នុងចំណោមអគារទាំងអស់ហ្នឹងបាទគេចឹងយើងនឹងរៀនសរសេរជាភាសាអង់គ្លេសទាំងអស់គ្នាដាក់ឲ្យបានធំតិចមកហើយនោះអូខេជាងភ្នំពេញមានន័យថាប្រភពព័ត៌មានចេញមកពីរាជធានីភ្នំពេញជាងដាក់ភ្នំពេញចេញមក hyphen មួយមក part of ចឹងណា so part of royal residence the royal residence ចឹងនៅនេះណាគេក៏ស្គាល់ដែរគេថាយើងនិយាយពីព្រះរាជដំណាក់ឬក៏ដំណាក់ស្ដេចហ្នឹងដែលរងការឆាបឆេះអូខេជារោងការឆាបឆេះមានថាបំផ្លាញដោយការអគ្គិភ័យណាយើងទៅសេជាកិរិយាសព្ទទី3មក destroyed by fire will be rebuilt បាទយើងនឹងសេចឹងហើយយើងដាក់ comma មកដើម្បីបញ្ជាក់ថានឹងជាសម្ដីណាគេណាជាងដាក់ Queen Mother នរោត្តមនីនាថសីហនុada merodam monumentដាក់ចេញមកអូខេ so Phnom Penh part of the royal residence destroyed by fire will be rebuilt Queen Mother's នរោត្តមនីនាថសីហនុ said អូខេជំនាញថានេះជាប្រសាសន៍ឬក៏ព្រះរាជអង្គការរបស់ព្រះរាជមេតាជាតិខ្មែរនរោត្តមនីនាថសីហនុបាទចានេះដោយសារគេទៅសេ Queen Mother ហ្នឹងគឺសំដៅទៅលើព្រះរាជមេតាជាតិខ្មែរឬក៏សម្ដេចព្រះមហាក្សត្រីបាទដូចគ្នាទេណាដោយសារពាក្យថា Queen នេះគឺតំណាងព្រះមហាក្សត្រីហ្នឹងឯងណាព្រះមហាក្សត្រីសំទោសចឹង part of the royal residence destroyed by fire will be rebuilt Queen Mother នរោត្តមនីនាថសីហនុ said បាទទ្រង់បានថ្លែងអំណរគុណ so she expressed gratitude to
to ប្រជាជនមានប្រជាជនកន្លែងនេះគឺសំដៅលើប្រជាជនកម្ពុជានឹងឯង Cambodian people at home បាទនៅក្នុងប្រទេសណា and abroad who បាទខ្ញុំទ្រង់បានថ្លែងអំណរគុណបាទជួយនេះយើង thank ក៏បានដែរthanks Cambodian people at home and abroad who express condolences over the incident. Say Phnom Penh part of the royal residence destroyed by fire when they rebuilt. Queen Mother Norodom Muniniat Sihanouk said, "These thanks Cambodian people at home and abroad who expressed condolences over the incidents." បាទជាខ្ញុំប្រតែមួយទៀតមកបញ្ជាក់ថារបស់ពួកគេណាបាទជាង over the incident កន្លែងនេះសំដៅទៅលើចំពោះឧបទ្ទវហេតុនេះឬក៏ហេតុការណ៍នេះឬក៏គ្រោះថ្នាក់មួយនេះណាជាង at home នេះវាស្មើនឹងពាក្យ in the country ខ្ញុំចង់បញ្ជាក់ថាទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅស្រុក at home and abroad ជាង who express ជាងកន្លែងយើងប្រើ relative clause មួយយើងមកដាក់មកបាទយើងប្រើ relative clause ណាបាទបញ្ជាក់ន័យឲ្យ people okay people here Cambodian people បាទជាងយើងមើលបន្តទៀតណាបាទ struggle ជាង struggle ឡើយនេះគឺសំដៅលើការតស៊ូទាមទារឯករាជ្យរបស់ព្រះមហាក្សត្រមាន struggle for independence ជាងយើងប្រើពាក្យរបស់ព្រះមហាក្សត្រយើងអាចប្រើពាក្យ royal struggle for independence ជាងមកណាជាមួយនេះយើងប្រើ with ណាជាមួយដែលមានអាយុ70ឆ្នាំជាងនេះគឺសំដៅទៅព្រះបរមរាជវាំងខេត្តសៀមរាបបាទនឹងយើង start ចាប់ឡើងដោយ open quotation មកតាមដំណើរមកចឹងដាក់ព្រះបរមរាជវាំងខេត្តសៀមរាបអាហ្នឹង Royal Residence ដែរហ្នឹងណា Royal Residence ដកមកហើយដែលមានអាយុកាល70ឆ្នាំចឹងយើងដាក់70 year មកយើងទៅសេជាគុណនាមណា70 year old ចេះមក Royal Resident 70 year old Royal Resident មានថាព្រះរាជដំណាក់ដែលមានអាយុកាល70ឆ្នាំចឹងមកណាមានសារៈសំខាន់ជាប្រវត្តិសាស្ត្រចឹង has សារៈសំខាន់យើងប្រើពាក្យ significant ហើយនេះជាប្រវត្តិសាស្ត្រចឹងយើងប្រើពាក្យ historical or significant CE ណាយើងសេជាnowណា significance នឹងសម្រាប់ជាតិជាងនេះជាតិកន្លែង national and national significance ចឹង significant នេះយើងចង់បញ្ជាក់ថាវាជានាមបាទអញ្ចឹងវាមានសារៈសំខាន់ជាប្រវត្តិសាស្ត្រហើយមានសារៈសំខាន់សម្រាប់ជាតិទៀតជាង historical and national នេះវាទៅជា compound adjective យើងសេចឹងណា has historical and national significance ជាមួយនឹង with ចឹង royal struggle for independence បាទសម្រាប់ទាមទារឯករាជ្យណាបន្ទាប់អំពីបានធ្វើយុទ្ធនាការនៅក្រៅប្រទេស after ជាងបានធ្វើយុទ្ធនាការនេះយើងប្រើពាក្យ campaign ជាងយើងសរសេរជា run មកដោយសារវាប្រើនៅពីក្រោយ preposition after ជាង after campaigning នៅក្រៅប្រទេសជាង abroad including នេះមានជាក់ថារួមទាំងណា in នៅក្នុងប្រទេសបារាំង
Khmer Canada Khmer មួយទៀតមកសហរដ្ឋអាមេរិកទៅ USA Japan Japan and Thailand បាទច្រើនប្រទេសមែនទេណាយើងរៀនអានម្ដងទៀតមើលបើសិនជាល្អហើយយើងឈប់ប៉ុណ្ណឹងណាអូនេះ unquote សិន unquote ហើយ Khmer ព្រោះនេះជាសម្ដីរបស់ទ្រង់បានសរសេរក្នុងលិខិតមួយ she said in the letter dated on 14 March បាទចឹងមកណា said in the letter dated on 14 March បាទនេះអាចដាក់ពីខូចឹងមកណាបាទចឹង the 70-year-old royal residence has historical and national significance with royal struggle for independence after campaigning abroad, including in France, Canada, the USA, Japan, and Thailand, said in the letter dated on 14 March. ជាងវាល្អហើយយើងអាចទទួលយកបានណាបាទបន្តមកទៀតអានេះសិតតែជាភាសាអង់គ្លេសទៅខ្មែរចឹងវាងាយស្រួលទេណាចឹង was traced អានេះជាកិរិយាសព្ទទី3មានថាពាក់ព័ន្ធអូខេពាក់ព័ន្ធទៅនឹងករណីអីelectrical problems បញ្ហាចរន្តអគ្គិសនីប្រែអញ្ចឹងណាពួកនេះគឺគិតថាដោយសារផ្ទុះសេខ្សែភ្លើងភាសាយើងនិយាយសាមញ្ញណាbroke out មកពី break out ប្រែថាផ្ទុះឡើងមានតែកើតឡើងនៅជុំវិញម៉ោងប្រហែលនេះចឹងទៅណា firefighters អានេះអ្នកផលិតអគ្គិភ័យហើយ intervention បាទចង្ការដោយសារម្សិលមិញហ្នឹងមានពាក្យ intervention ហ្នឹងយើងទៅសេខុសនៅក្នុង slide ណាចឹងពាក្យហ្នឹងគឺ intervention បាទកិរិយាសព្ទរបស់វាគឺ intervene បាទ intervene បាទ intervene កិរិយាសព្ទយើងប្រើទៅចូលធ្វើអន្តរាគមន៍តែពេល intervention យើងប្រើតែកិច្ចអន្តរាគមន៍ចឹងយើងអាចកែផងដោយសារពេលខ្លះសរសេរទៅអត់បានមើលណាយើងសរសេរហើយយើងមកបង្រៀនភ្លាមចឹងកន្លែងណាដឹងតែខុសបាទទោះបីដោយចេតនាឬអចេតនាក្តីហ្នឹងព្យាយាមកែវិញណា So the fire was traced to an electrical problem. Provincial authorities said it broke out around 10 p.m. on March the 12th and was brought under control about 2 hours later. បាទជានៅក្នុងនេះរបៀបនៃការសរសេរថ្ងៃខែគេដាក់ខែមុនហើយនៅថ្ងៃទីណាចឹងមិនយើងអាចកែផងណាចាំហើយកែក៏បានជាងគេថាអគ្គិភ័យហ្នឹងវាពាក់ព័ន្ធជាមួយនឹងបញ្ហាផ្ទុះសេខ្សែភ្លើងអាជ្ញាធរខេត្តហ្នឹងបាននិយាយថាអគ្គិភ័យហ្នឹងបានកើតឡើងនៅប្រហែលជាម៉ោង 10 យប់កាលពីថ្ងៃទី12ខែមិនិនាហើយត្រូវបាន brought under control មានថាគ្រប់គ្រងបានរយៈពេល 2 ម៉ោងក្រោយមកចឹងមកឆេះរហូតដល់ 2 ម៉ោងมันអាចគ្រប់គ្រងសកម្មភាពអគ្គិភ័យនឹងបាន The Queen Mother thanks the Ministry of the Royal Palace as well as local authorities and firefighters for their immediate intervention ចឹងព្រះរាជវរជាតិខ្មែរហ្នឹងបានថ្លែងអំណរគុណទៅដល់ក្រសួងព្រះបរមរាជវាំងណាជា Ministry of the Royal Palace ក្រសួងព្រះបរមរាជវាំងក៏ដូចជាអាជ្ញាធរមូលដ្ឋាននិងអ្នកផលិតអគ្គិភ័យទាំងអស់ពីកិច្ចអន្តរាគមន៍ភ្លាមៗរបស់ខ្លួន immediate intervention ចឹងកិច្ចអន្តរាគមន៍ភ្លាមៗរបស់ខ្លួនឬក៏របស់ពួកគេជាងដាក់ March the 14 ចឹងមកសេចឹងមកឲ្យត្រូវតាម style របស់គេណាសេចឹងបាទ crusade ជាភាសាខ្មែរយើងនិយាយពីបរិយាបូជនីយកិច្ចបរិយាបូជនីយកិច្ចទាមទារឯករាជ្យបាទនឹងជាសកម្មភាពរបស់ស្ដេចដែលធ្វើការគៀងគរប្រម៉ែប្រមូលកងទ័ពធ្វើការដង្ហែទាមទារឯករាជ្យចឹងដើម្បីធ្វើម៉េចឲ្យបារាំងបកគលឯករាជ្យមកជាតិខ្មែរចឹងហ្នឹងគេប្រើពាក្យ the Royal Crusade
ចឹងមានថាព្រះរាជបូជនីយកិច្ច for independence ទាមទារឯករាជ្យភ្ជាប់គ្នាចឹងណាបាទ former នេះប្រែអតីតឬក៏អតីត former kings បាទនិយាយអំពីស្ដេចពីដើមមកណាបាទជាងនរោត្តមសីហនុហើយនឹងព្រះមហេសីណា Queen Mother ហ្នឹងគឺព្រះមហេសីall walks of life យើងប្រែថាគ្រប់ស្រទាប់វណ្ណៈមកណា walks of life the royal residence is where former kings King Norodom Sihanouk and the Queen Mother would stay during trips to the province ចឹងព្រះរាជដំណាក់ហ្នឹងគឺជាទីតាំងដែលអតីតព្រះមហាក្សត្រទាំងព្រះបាទនរោត្តមសីហនុនិងព្រះអគ្គមហេសីហ្នឹងស្នាក់នៅកំឡុងពេលធ្វើដំណើរទៅកាន់ខេត្តបណ្ដាខេត្តណា trips to the province គឺសំដៅពេលដែលគាត់ធ្វើដំណើរមកយាងមកខេត្តសៀមរាបហ្នឹងណា The residence was the base of the Royal Crusade for Independence from France ជាងព្រះរាជដំណាក់ហ្នឹងគឺជាមូលដ្ឋាននៃព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យពីប្រទេសបារាំង The late King Father was there planning and calling people from all walks of life to show their willingness to demand independence from France ចឹងអតីតព្រះរាជបិតាជាតិខ្មែរណា King Father បានស្ថិតនៅទីនោះរៀបចំផែនការនិងអំពាវនាវឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈហ្នឹងបង្ហាញអំពីឆន្ទៈរបស់ខ្លួនដើម្បីទាមទារឯករាជ្យភាពពីប្រទេសបារាំងចឹង to show their willingness to demand ជាង demand កន្លែងនេះប្រែទាមទារបាទ independence from France បាទយើងមានពាក្យល្អៗច្រើនណាយើងអាចយកទៅប្រើបានចឹង accompany នឹងប្រែថាអមដំណើរឬក៏ហែហោមទៅជាមួយនេះក្នុងន័យដែលទ្រង់ហែហោមអមដំណើរស្វាមីណាគ្រប់សកម្មភាពនយោបាយសេដ្ឋកិច្ចផ្សេងៗហ្នឹងតែងតែមានវត្តមានរបស់ស្ដេចនរោត្តមសីហនុជាមួយនឹងនរោត្តមមុនីនាថសីហនុដែលជាមហេសីហ្នឹងណា So I was greatly honored to accompany him in the historical crusade in Siem Reap, Kampong Thom and Battambang, which was an autonomous region at that time until independence was successfully granted to the kingdom on November the 9th, 1953, the Queen Mother said. ចឹងlet's see ព្រះវរៈពោរាជមេតាខ្មែរឬក៏ព្រះអគ្គមហេសីនរោត្តមមុនីនាថសីហនុហ្នឹងមានព្រះរាជបន្ទូលថាចឹងមកណាចឹងខ្ញុំមានកិត្តិយសដើម្បីហែហោមទ្រង់ជាងហ៊ីមហ្នឹងប្រើទ្រង់ណានៅក្នុងព្រះរាជពិធីបូជនីយកិច្ចជាប្រវត្តិសាស្ត្រនៅក្នុងខេត្តសៀមរាបខេត្តកំពង់ធំនិងខេត្តបាត់ដំបងដែលជាបាទខេត្តទាំងអស់ហ្នឹងដែលជាតំបន់ស្វយ័ត which was an autonomous region បាទកន្លែងហ្នឹងគួរតែ were ទេមិនមែន was ទេណាព្រោះនេះយើងនិយាយពីខេត្ត3ទាំងសៀមរាបកំពង់ធំនិងបាត់ដំបង at that time នៅក្នុងគ្រាហ្នឹង until រហូតដល់ឯករាជ្យត្រូវបានប្រគល់ឲ្យប្រជាជនចក្រកម្ពុជាថ្ងៃទី9វិច្ឆិកាឆ្នាំ1953ដល់ជោគជ័យបាទយើងអាចប្រែក្រោយគេបានណាព្រោះវាជា adverb so until independence was successfully granted to មានន័យថាត្រូវបានគេប្រគល់ដល់ជោគជ័យទៅកាន់ប្រទេសកម្ពុជាកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ជាងដាក់ full stop ឡើយនេះជាថា November ណាយើងអាចទៅសេពេញ November ក៏បានឬក៏ NOV ជាសរកាត់បញ្ជាក់ថាខែនេះខែវិច្ឆិកាណា But I think that's all for this short article. I hope you like it and continue to support our group. So I'll see you again in the next video. Thank you very much, everyone.